ប្រធានបទនេះគឺជាប្រធានបទដែលមានសារៈសំខាន់បំផុតសម្រាប់បងប្អូនខ្មែរកាត់ចិនរបស់យើងទាំងអស់គ្នា។ ចំណុចមួយដែលខ្មែរយើងអត់ដឹងខ្ញុំតែងតែឃើញច្រើនគឺនៅពេលទៅសែនឆេងមេងថតផុសជាគ្រួសារចាចំណុចហ្នឹងថតបានតែកុំថតជាគ្រួសារយើងថតបានតែអត់ថតនឹងភ្នោទេយើងថតនៅកន្លែងញ៉ាំអីនៅគៀនគៀនហ្នឹង OK ឬបើជាប់ភ្នោជាប់ម៉ងក៏ជាប់អីតិចតិចកុំឲ្យជាប់ទាំងដល់ចំណុចមួយទៀតគឺពាក់ព័ន្ធនឹងស្ត្រីមានរដូវស្ត្រីមានរដូវនៅពេលដែលទៅសែនឆេងមេងទៅបានចាយើងទៅសែនបានឲ្យទូសែនបានប៉ុន្តែมันអាចទៅប្រក់ភ្នោបានទេថ្ងៃឆេងមេងថ្ងៃទៅសែនដែលយើងអត់មានរង្គោះរង្គើទេយើងអត់សូវបារម្ភទេតែអ្វីដែលបារម្ភគឺពេលវេលាដែលយើងសម្អាតភ្នោទេ Master Nali នឹងធ្វើការបកស្រាយតាក់ទងជាមួយនឹងការសែនយោហេងនៅក្នុងថ្ងៃសែនឆេងមេងខាងមុខនេះដូច្នេះបងប្អូនខ្មែរកាត់ចិនរបស់យើងទាំងអស់គ្នាកុំរំលងប្រធានបទដ៏មានសារៈសំខាន់មួយនេះឲ្យសោះ។ កុំភ្លេចជួបជាមួយ Master Nelly នៅថ្ងៃអាទិត្យវេលាម៉ោង7ដល់ម៉ោង7:30នាទីយប់នៅលើកញ្ចក់ទូរទស្សន៍ PNN។